រថយន្តម៉ាក407ចាបើកបុកក្បាលនេះពុះចែកផ្លូវក្រឡាប់បាសជើងបាទបរិមម្នាក់បើករថយន្តសេរីទំនើប407សង្ស័យងោកមួយភាំងរេចង្កូតទៅបុកក្បាលនេះពុះចែកទ្រូងផ្លូវបាក់អស់ពីកង់កណ្ដាលដោយរថយន្តក្រឡាប់បាសជើងសំណាងគ្មានអ្នករបួសហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 3:30 នាទីរសៀលថ្ងៃទី26ខែសីហាឆ្នាំ2018ស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ2ក្នុងភូមិព្រែកតាកុងសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញតាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថាមានរថយន្តមួយគ្រឿងម៉ាក Lexus 407ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 2J5128 បើកបោះដោយបរិមម្នាក់តាមបណ្ដោយផ្លូវជាតិលេខ2គឺដៅពីត្បូងទៅជើងលុះមកដល់កន្លែងកើតហេតុសង្ស័យងោកមួយភាំងរេចង្កូតទៅបុកក្បាលនេះពុះចែកផ្លូវបាក់អស់ពីកង់កណ្ដាលដោយរថយន្តក្រឡាប់បាសជើងបន្ទាប់មកអ្នកបើកបោលូនចេញកិច្ចខ្លួនបាត់ស្រមោលបន្សល់ទុករថយន្តនៅកន្លែងកើតហេតុសំណាងល្អមិនបង្កឲ្យមានអ្នករងរបួសក្រោយមកសមត្ថកិច្ចជំនាញចរាចរណ៍ចុះមកកន្លែងកើតហេតុវាស់វែងយករថយន្តបង្កទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោករាជធានីភ្នំពេញរងចាំការដោះស្រាយនៅពេលក្រោយចានៅវេលាយប់ផងម៉ោង3ជាងប្រហែលជាគាត់ទៅមិនចាញ់ទីកន្លែងណាមួយបាទព្រោះធម្មតាទេអ្នកដើររហូតដល់ដាច់យប់ឆ្លងឆ្លងថ្ងៃទៀតអញ្ចឹងគាត់អាចទៅណាទៅណីហើយបាទឬក៏ពេលខ្លះក៏អាចមានអ្នកជាប់បេសកកម្មមកពីខេត្តអញ្ចឹងដែរយើងមិនបន្ទោសគាត់ថាគាត់ស្វឹងឬយ៉ាងណាទេប៉ុន្តែសំខាន់នោះគឺគាត់បានបំពេញទៅលើទ្រូងផ្លូវបាទគ្នាអត់ដឹងអីសោះបាទនៅសុកសុកកិនបំបាច់បំបាក់គ្នាបាទហើយនេះសំណាងឲ្យដែលនៅពកដាត្រៀតចិត្តភ្លឺដែលអត់មានមនុស្សម្នាឆ្លងកាត់ប្រសិនបើនៅមានមនុស្សម្នាឆ្លងកាត់វិញមិនដឹងជាមានគ្រោះថ្នាក់ដល់ឬបើអត់មានទ្រូងផ្លូវហ្នឹងទេប្រហែលជាអាចចូលទៅដល់ផ្ទះប្រជាជនទៀតបាទត្រឹមត្រូវហ្នឹងហើយចា៎នេះហើយអញ្ចឹងបើថាការបើកបោយើងពិបាកក្នុងការគ្រប់គ្រងណាស់ប្រសិនបើយើងធ្វើប្រហែលតែមួយវិនាទីគឺអាចមានគ្រោះថ្នាក់ដល់ខ្លួននិងអ្នកដទៃអញ្ចឹងហើយម្យ៉ាងទៀតថាសូមឲ្យធ្វើយ៉ាងណាពេលដែលធ្វើដំណើរកុំពេលបើកបោកុំពិសាស្រាហើយបើពិសាស្រាហើយយើងកុំបើកបោបាទបើកបោទៅមានជាតិអកលមានជាតិអីក្នុងខ្លួនហើយប៉ះគេទៅវាធ្ងន់ធ្ងរណាស់បាទអញ្ចឹងហើយអានេះគឺជាទុករបស់ខ្លួនយើងទេវាខាត់បងលុយកាក់ខ្លួនឯងផងកាត់បងលុយគ្រួសារផងហើយបើសិនជាប៉ះពាល់ដល់ប្រជាពលរដ្ឋដទៃទៀតគឺកាន់តែវេទនាទៀតហើយបាទកាន់តែអស់លុយកាន់តែច្រើនហ្នឹងហើយអញ្ចឹងសូមឲ្យម្ចាស់រថយន្តនឹងចូលខ្លួនមកដោះស្រាយទៅបាទបាទហ្នឹងហើយអត់អីទេតាមពិតទៅគាត់អត់មានបានបង្កទៅឲ្យអ្នកណារងរបួសទេគាត់គ្រាន់តែធ្វើឲ្យខូចខាតទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋរបស់នោះបាទអញ្ចឹងអត់អីទេទ្រូងផ្លូវនឹងបកមកកង់ហើយជាតម្លៃមិនថ្លៃទេបាទហើយចូលរួមទៅដោះស្រាយទៅដើម្បីយករថយន្តទៅផ្ទះវិញបាទចូលទៅសារភាពកំហុសប្រសើរជាងគិតវិញបាទហ្នឹងហើយព្រោះយើងបើយើងមនុស្សម្នាក់ម្នាក់នាំគ្នាទទួលខុសត្រូវគឺថាល្អបំផុតនៅក្នុងសង្គមរបស់យើងកុំប៉ះឲ្យរត់បាទហើយរត់គឺមិនកបីទេចា៎បាទហើយព័ត៌មាននេះដូចជាអត់មានធ្ងន់ធ្ងរទៅដល់ប្រជាពលរដ្ឋយើងទេយើងសូមស្លេះតែប៉ុណ្្នេះ